សួស្តីអូនស្រីចុះបាត់អូនប្រុសកាលពីម្សិលមិញទៅណាហើយជំរាបសួរអ្នកគ្រូមីអូខ្ញុំមកបដូរមែនពេលព្រឹកអូចង់ធ្វើមិនទៅអ្នកគ្រូមានធរៈអីខ្ញុំអាចជួយបានតាម្សិលមិញខ្ញុំវេប្រាក់នៅទីនេះខ្ញុំច្រឡំលេខអ្នកទទួលទៅលេខទូរស័ព្ទដែលបាត់ទៅរបស់ឪពុកខ្ញុំមិនអីទេអ្នកគ្រូអ្នកគ្រូអាចបដូរលេខអ្នកទទួលថ្មីបានខ្ញុំសុំกระดาษកូដនិងទូរស័ព្ទអ្នកគ្រូរួមនឹងអត្តសញ្ញាណប័ណ្ណរបស់អ្នកគ្រូបន្តិចមកចឹងខ្ញុំធ្វើបាត់ប្រដាស់លេខកូដហើយនឹងតែខ្ញុំនៅមានលេខកូដចាលេខកូដក៏បានដែរមិនអីទេអ្នកគ្រូខ្ញុំសុំឆែកលេខទូរស័ព្ទអ្នកគ្រូបន្តិចហើយអ្នកគ្រូជួយចុះអត្តលេខាលើกระดาษដកប្រាក់វិញផងហើយមិនក៏ដកប្រាក់វិញបានលេខទូរស័ព្ទអ្នកផ្ញើត្រឹមត្រូវហើយហើយលេខកូដនេះក៏មិនទាន់មានអ្នកដកប្រាក់ដែរអ្នកគ្រូប្រសិនបើអ្នកគ្រូអនុញ្ញាតឲ្យខ្ញុំដកប្រាក់ខ្ញុំអាចដកជូនអ្នកគ្រូវិញហើយបើអ្នកគ្រូត្រូវការផ្ញើទៅលេខថ្មីណាមួយទៀតអញ្ចឹងអ្នកគ្រូត្រូវបង់សេវាថ្មីឡើងវិញមិនអីទេបងខ្ញុំបង់សេវាថ្មីដើម្បីឲ្យឪពុកខ្ញុំគាត់ដកប្រាក់បានចា៎អ្នកគ្រូប្រតិបត្តិការដកប្រាក់រួចរាល់ហើយសូមអ្នកគ្រូជួយបំពេញលើกระดาษវេប្រាក់ថ្មីដែលដាក់លេខអ្នកទទួលនិងអ្នកផ្ញើឲ្យបានត្រឹមត្រូវហើយខ្ញុំនឹងចេញលេខកូដថ្មីជូនអ្នកគ្រូបន្តទៀតនេះអូនលេខអ្នកទទួលដែរត្រឹមត្រូវនឹងថ្លៃសេវាថ្មីចាសូមអ្នកគ្រូចាំបន្តិចខ្ញុំនឹងចេញលេខកូដថ្មីជូនចុះលេខកូដចាំនោះអូលេខកូដចាំត្រូវបានយើងដកប្រាក់រួចរាល់ហើយអញ្ចឹងយើងនឹងបដូរទៅលេខកូដថ្មីនេះវិញអ្នកគ្រូដូចនេះអ្នកគ្រូអាចផ្ញើលេខកូដនេះឲ្យឪពុកអ្នកគ្រូម្ដងទៀតហើយជួយប្រាប់គាត់ឲ្យយកទូរស័ព្ទដែលមានលេខដូចលេខអ្នកទទួលទៅផងទៅភ្នាក់ងារយើងអាចដកប្រាក់ជូនគាត់បានណាអ្នកគ្រូចាអរគុណច្រើនអូនចាអរគុណច្រើនអ្នកគ្រូមីតើអ្នកគ្រូមីមានកិច្ចការអីទៀតដែលខ្ញុំអាចជួយបានទេមីតាផ្លិចជួយបញ្ចូលប្រាក់ទូរស័ព្ទខ្ញុំ10000មកណាដាក់លេខដូចលេខអ្នកផ្ញើនេះសុទ្ធតែក្រដាស់រាយបន្តិចហើយចាអត់អីទេអ្នកគ្រូខ្ញុំបានបញ្ចូលរួចហើយអីយ៉ាចូលមកផ្លេក